ក្រមអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការលើវិស័យសិទ្ធិមនុស្សអះអាងថាការប្រកាសធ្វើយុទ្ធនាការរបស់អង្គការសមាគមដែលទីមតីឲ្យមានការដោះលែងកញ្ញាឈឹមស៊ីថោរដ្ឋសបដាគឺដើម្បីជំរុញឲ្យតុលាការអនុវត្តនូវប្រព័ន្ធយុត្តិធម៌របស់ខ្លួនឲ្យមានភាពអាជាក្រិត។អ្នកនាំពាក្យសមាគមការពីសិទ្ធិមនុស្សអាចហុកលោកសង្ខានករណាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការចាប់ខ្លួនកញ្ញាឈឹមស៊ីថោ ចំពោះការខកខានក្នុងការអនុវត្តនៅលក្ខខណ្ឌដែលតឡការມັນបានប្រាប់សមីខ្លួននិងមេធាវីឲ្យដឹងមុនគឺជាភៀបអយុធធរធុនធ្ងរបំផុតសម្រាប់តំណាងគណៈកម្មការនេះលោកបន្ថែមថាការចាប់ខ្លួនមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធរនេះមិនមែនជាដំណោះស្រាយនោះទេប៉ុន្តែគឺជាការបន្ថែមបញ្ហាឲ្យកាន់តែច្រើនឡើងសម្រាប់កម្ពុជាទៅវិញព្រោះថាវិវាទក្រុមគឧតកោនៃក្រុមហ៊ុន Nagawa នៅពេលនេះបានคล้ายទៅជាបញ្ហាដរាបរៃជាប់កាំងដោះស្រាយមិនចេញនោះឡើយ លោកសង្ខេតករណាលើកឡើងថាក្រមអង្ការសង្គមសិវិលមានការប្រួយបារម្ភជាខ្លាំងក្រោយពេលសាកេតឃើញថាតុលាការបានប្រោសប្រាស់ប្រព័ន្ធយុត្តិធម៌របស់ខ្លួនដើម្បីដាក់សម្ពាធលើក្រមកូតកោនិងមេដឹកនាំសហជីពជាជាងការធានាឲ្យបាននៅអភិក្រិតភាពរបស់ខ្លួនស្របពេលដែលមតិជាតិនិងអន្តរជាតិមើលឃើញថាការអនុវត្តរបស់តុលាការបានលំអៀងទៅរកនិន្នាការនយោបាយរបស់បកកណ្ដាលនំអាចនិងភៀកគីខាងក្រមហ៊ុន Nagaworld រហូតមកទល់ពេលបច្ចុប្បន្ននេះ មន្ត្រីសង្គមសវារនោះអព្ភិយពនេអោយតុលាការតម្លាក់ចោលបទចោតប្រកាន់ទៅលើកញ្ញាឈឹមស៊ីធូដោយអោយកញ្ញាទទួលបាននៅសិទ្ធិពេញលិញឡើងវិញនិងឈានតរកការចរចាដោយសន្តិវិធីជាមួយក្រុមហ៊ុនដើម្បីបញ្ចប់វិវាទដែលបានអូសបន្លាយអរយយៈពេលជាង1ខែដែលជាប់គាំងគ miot ដំណោះស្រាយកន្លងមកនេះកាលពីថ្ងៃទី19ខែធ្នូសមាគមការពារសិទ្ធិមនុស្សនិងការអភិវឌ្ឍនៅកម្ពុជាហៅកថាអាត់ហុក មជ្ឈមណ្ឌលសម្ព័ន្ធភាពកាងារនឹងសិទ្ធិមនុស្សហៅកាត់ថាសងត្រាល់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCCHR នឹងអង្គការស្ថាប័នជាឆ្លារទៀតបាននាំគ្នាធ្វើយុទ្ធនាការលើកបណ្ដាញសង្គម Facebook អំឡុងពេលដែលកញ្ញាឈឹមស៊ីធត្រូវបានឃុំឃ្នូនក្នុងពន្ធនាគារអរិយាភិបិ៣សប្ដាហ៍ដោយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងកញ្ញារូបនេះដោយអិតលក្ខ័ណនិងដោះលែងជាបន្ទាន់ ក្រុមអង្គការក្រៅរដ្ឋាភិបាលទាំងនេះអះអាងថាការចាប់ខ្លួនកញ្ញាឈឹមស៊ីធោដោយលើកយកហេតុផលថាកញ្ញាមិនបានគោរពតាមលក្ខណនិកាដាក់ឲ្យនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនៅពេលដែលកញ្ញាមិនដែលទទួលបានក្នុងការជួលដំណឹងពីអាជ្ញាធរតុលាការអំពីលក្ខណ្ឌទាំងអស់នោះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរ។តែកត្តិនឹងបញ្ហានេះអ្នកនាងពៀសាលាដំបងរាជធានីភ្នំពេញបានចេញសេចក្តីបិទផ្សាយកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022ថា ការចាប់ឃុំខ្លួនកញ្ញាឈឹមស៊ីថុលកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះគឺដោយសារតើជនត្រូវចោទបានចាក់ចេញពីដែនដីនៃព្រះរាជាណាចក្រកម្ពុជាដោយគ្មានការអនុញ្ញាតពីちゃうក្រមស៊ើបសួរដើលអង្គនេះគឺបំពានទៅលើកតាបកិច្ចនៃការទ្រុតផលិតតាមផ្លូវតុលាការយ៉ាងធ្ងន់ធ្ងរយ៉ាងណាក៏ដោយអតីតតំណាងរាជដើមកំណត់ខ្មែរប្រចាំរដ្ឋ Victoria លោកហុងលឹមនិងសមាជិកសភាអូស្ត្រាលីដើមកំណត់ខ្មែរវិញ គឺលោកតមីងហៀងប្រចាំនៅរដ្ឋ Victoria បានលើកឡើងនៅក្នុងព្រឹត្តិការណ៍សិទ្ធិមនុស្សក្នុងប្រទេសអូស្ត្រាលីកាលពីពេលថ្មីថ្មីនេះថាការចាប់ខ្លួនកញ្ញាឈឹមស៊ីធូជារឿងមិនសមហេតុសផលព្រោះគេនៅមិនទាន់ឃើញស្នាមផ្តិតមេដៃរបស់កញ្ញាឈឹមស៊ីធូលឺលិខិតដែលដាក់ឲ្យនៅថិដ្ឋក្រមការទ្រត់ប៉ិនិតរបស់តុលាការនោះទេរហូតមកទល់ពេលនេះដូច្នោះការចោទថាកញ្ញាបានបំភៀនបំរាមតុលាការគ្រាន់តែជាការលើកឡើងរបស់ភាគីម្ខាងតែប៉ុណ្ណោះ